ាទរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទហេងសកលសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទតាំងសារ៉ាដាក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហ័ស12រោចខែចាត់ឆ្នាំរកាឧបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី12ខែមេសាគ្រិស្តសករាជ2018ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃក្រុមសហជីពជំរុញឲ្យរដ្ឋាភិបាលមានវិធានការជាក់លាក់ខាងផ្លូវច្បាប់ដើម្បីទប់ទល់នឹងបញ្ហាថៅកែរត់ចោលកម្មករសមាជិកថ្មីបញ្ជូនខ្លួនជនជាតិចិនជាង80នាក់ទៅកាន់ប្រទេសចិនវិញករណីចាប់ចម្រិតបរមើសព្រៃឈើក៏ក្រើកយ៉ាងចំហនៅដែនជំរកសត្វព្រៃណាំលៀក្នុងខេត្តមណ្ឌលគិរីគៀកចូលឆ្នាំខ្មែរហត្ថការឡៃលោកនាយករដ្ឋមន្ត្រីបដិសេធទទួលញត្តិរបស់អ្នកបង្កក់ដែលស្នើសុំឲ្យដោះលែងអ្នកស្រីទេវនីក្នុងឱកាសបុណ្យចូលឆ្នាំរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាប្រធានសហជីពស៊ីខៅឌូលោកអាត់ធុនអះអាងថាកម្មករមួយចំនួនបានសម្ដែងការអអន់ចិត្តចំពោះការបើកប្រាក់បរិយាប្រទានរបស់របបលោកហ៊ុនសែនដល់កម្មករនយោជិកកាលពីពេលថ្មីថ្មីនេះលោកបន្តថាកម្មករខ្លះបានទទួលលុយបរិយាប្រទាននេះចំនួនពី50ទៅ60ដុល្លារប៉ុណ្ណោះដោយមិនដឹងពីមូលហេតុអ្វីនោះឡើយគឺយើងបានដឹងចំនួនគ្នាតិចទេដែលមានការទូរស័ព្ទមកហើយក៏តាក់ទងទៅខាងសារព័ត៌មានហើយគេក៏បានសួរមកយើងថែមទៀតហើយយើងខ្ញុំបានបញ្ជាក់ឲ្យថាបើសិនជាគាត់មានអតីតភាពការងារ 4-5 ឆ្នាំមែនប្រាក់គាត់វាអាចក្នុងកង្វាក់ពី 1,000 ទៅ 2,000 ឬ 3,000 ដុល្លារហើយបើសិនជាគាត់បាន 50-60 ដុល្លារឬក៏ 100-200 ដុល្លារមានន័យថាប្រហែលជាក្រុមហ៊ុនបំបត្តិអតីតភាពការងារគាត់ចោលឬក៏អ្នកបញ្ជូនឯកសារមកដល់ក្រសួងហ្នឹងអាចជាក្រុមសហជីពដែលគ្រប់គ្រងតកែអាចជាតកែអាចជារដ្ឋបាលឬក៏អាចជាអ្នកណាម្នាក់ដែលគាត់មានចំណែកនៅក្នុងហ្នឹងគាត់បញ្ជូនមកដើម្បីកុំឲ្យការផ្ដល់ហ្នឹងវារៀងច្រើនណាខ្ញុំក៏ឲ្យធ្វើការសន្និដ្ឋានបែបហ្នឹងបាទលោកអាធុនក៏បានជំរុញឲ្យលោកហ៊ុនសែននិងក្រសួងការងារបើកការស៊ើបអង្កេតជាបន្តអំពីភាពមិនប្រក្រតីមួយនេះការអះអាងរបស់ប្រធានសហជីពរូបនេះធ្វើឡើងស្របពេលដែលក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកំពុងផ្ដល់ថវិកាដល់កម្មករនិយោជិតសរុបចំនួន 2,500 នាក់ដែលម្ចាស់រោងចក្រចំនួន4រត់ចោលរួមមានរោងចក្រ Great Honor, Ifa, Bino និង Chongfai ក្រសួងការងារប្រកាសថាការបើកថវិកាដល់កម្មករនិយោជិតដែលម្ចាស់រោងចក្រចំនួន4រត់ចោលនេះធ្វើឡើងក្នុងរយៈពេល4ថ្ងៃចាប់ពីថ្ងៃច័ន្ទទី9ខែមេសារហូតដល់ថ្ងៃប្រហ័សទី12ខែមេសានេះចំណែកសម្រាប់រោងចក្រចំនួន5ផ្សេងទៀតក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងជួនដំណឹងនៅពេលក្រោយទៀតទោះបីជាយ៉ាងណាក៏ដោយលោកអាត់ធុនបានជំរុញឲ្យរដ្ឋាភិបាលបង្កើនការយកចិត្តទុកដាក់និងមានវិធានការច្បាប់ជាក់លាក់ចំពោះដំណើរការរកស៊ីរបស់ក្រុមថៅកែរោងចក្រនៅកម្ពុជាដើម្បីធានាថាការធ្វើជំនួញរបស់ពួកគេមានតម្លាភាពសុចរិតភាពនឹងមិនរំលោភទៅលើអត្ថប្រយោជន៍របស់កម្មករអង្គការសង្គមស៊ីវិលស្នើសុំឲ្យសមត្ថកិច្ចខ្មែរបញ្ជូនជនល្មើសជាជនជាតិចិនទៅតុលាការផ្ដន្ទាទោសមុននឹងចាប់បញ្ជូនទៅប្រទេសដើមកំណើតស្របពេលដែលករណីបទល្មើសតាមប្រព័ន្ធអ៊ីនធឺណិតកំពុងមានការកើនឡើងលោកហេងសកលរាយការណ៍ព័ត៌មាននេះប្រធានអង្គការសម្ព័ន្ធករណីភាពសង្គមកម្ពុជាលោកសនជ័យស្នើសមត្ថកិច្ចកម្ពុជាគួរតែពង្រឹងការអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងទៅលើជនជាតិចិនដែលប្រព្រឹត្តបទល្មើសចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតឬក៏ប្រព្រឹត្តបទល្មើសអ្វីផ្សេងទៀតលោកយល់ថាបទល្មើសតាមប្រព័ន្ធអ៊ីនធឺណិតនៅតែបន្តកើតឡើងដដែលមើលទៅហាក់ដូចជាជនល្មើសមិនខ្លាចប្រព័ន្ធច្បាប់នៅកម្ពុជាទាល់តែសោះ
លោកសានចៃយល់ថាការបញ្ជូនជនល្មើសទាំងនោះទៅប្រទេសចិនវិញនេះជាចំណុចមួយធ្វើឲ្យក្រុមជនល្មើសរឹតតែមិនខ្លាចច្បាប់កម្ពុជាហើយបទល្មើសនៅតែបន្តកើតឡើងដដែលដដែលចឹងសម្រាប់ករណីជនជាតិចិនវិញខ្ញុំឃើញមានចលនានៃការបញ្ជូនទៅអនុវត្តទោសនៅក្នុងប្រទេសចិនជាជាងនៅកម្ពុជាចឹងចំណុចនេះយើងក៏ចង់ដឹងដែរថាតើក្រៅពីការបញ្ជូនទៅថាតើជនទាំងអស់នោះបានជាប់គុកនៅក្នុងចិនឬមួយក៏យ៉ាងម៉េចលោកសានចៃថាប្រសិនបើសមត្ថកិច្ចនៅតែបន្តឲ្យបទល្មើសនេះកើតឡើងដដែលទៀតនោះនឹងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិនិងជះឥទ្ធិពលអាក្រក់ដល់មុខមាត់កម្ពុជានៅលើឆាកអន្តរជាតិផងដែរហើយយើងឃើញមានការបង្ក្រាបជាក្រុមទេឃុំជាក្រុមអាហ្នឹងក្នុងករណីដែលបង្ក្រាបបានទៅមកបង្ក្រាបមិនបានយល់ថាតើជនបរទេសប្រមាណអ្នកទៀតដែលរងគ្រោះដោយសារបញ្ហានេះទីទីក៏វាអាចធ្វើឲ្យគេនិយាយតម្លៃថាការគ្រប់គ្រងជនបរទេសដោយកម្លាំងស្វ័តទេជំនរដ្ឋាភិបាលនៅមានចំណុចរងប្រហោដែរតែនាំឲ្យមានការបង្កើតលំនៅបែបនេះជាក្រុមជាក្រុមទេធំសមាជិកការពីថ្ងៃទី11ខែមេសាបានបញ្ជូនជនជាតិចិនចំនួន89នាក់ក្នុងនោះមានស្ត្រី15នាក់ចេញពីកម្ពុជាដោយសារតែពួកគេបានប្រព្រឹត្តបទល្មើសចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃលោកអុកហៃសិលាបានប្រាប់ភ្នាក់ងារសារព័ត៌មាន AP កាលពីថ្ងៃទី11ខែមេសាថាជនជាតិចិនទាំងនោះបានប្រើវិធីតាក់ទងស្ត្រីនៅប្រទេសចិនតាមរយៈបណ្ដាញសង្គមហើយប្រើល្បិចបោកប្រាស់ពួកគេឲ្យផ្ញើរូបភាពអាកាសកាយរួចធ្វើការចម្រិតទារប្រាក់ពីនារីរងគ្រោះទាំងនោះដោយគំរាមចែកចាយរូបភាពរបស់ពួកគេនៅលើអ៊ីនធឺណិតប្រសិនបើពួកគេមិនព្រមធ្វើតាមវត្តមានដែលច្រើននៃជនជាតិចិនលើទឹកដីកម្ពុជាបានបង្កឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងអំពីបញ្ហាសន្តិភាពសុវត្ថិភាពនិងសេដ្ឋកិច្ចនៅតាមតំបន់សំខាន់មួយចំនួននៃប្រទេសកម្ពុជាដូចជានៅខេត្តព្រះសីហនុនិងខេត្តសៀមរាបនិងរាជធានីភ្នំពេញជាដើមជនជាតិចិនទាំងនោះតែងតែប្រាអំពើហិង្សាកាប់ចាក់គ្នានិងការប្រមូលផ្ដុំគ្នាប្រព្រឹត្តអំពើចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាលោកសុងបូកាលពីដើមខែកុម្ភៈកន្លងទៅនេះបានអះអាងថារដ្ឋាភិបាលចិនមិនគាំទ្រចំពោះសកម្មភាពល្មើសបែបនេះឡើយហើយចិនក៏ប្រឆាំងដាច់ខាតចំពោះជនជាតិចិនណាដែលជួលផ្ទះឬបើកគ្រឹះស្ថាននៅកម្ពុជាដើម្បីប្រព្រឹត្តបទឧក្រិដ្ឋចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតនេះដែរគិតចាប់ពីឆ្នាំ2012មកយ៉ាងហោចណាស់មានជនជាតិចិននិងចិនតៃវ៉ាន់ចំនួន1000នាក់ហើយត្រូវបានអាជ្ញាធរកម្ពុជាចាប់បញ្ជូនទៅប្រទេសចិនវិញក្រោយពីរកឃើញថាពួកគេបានជាប់ពាក់ព័ន្ធនឹងបទល្មើសចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតនេះក្រមមេធាវីច្បាប់និងពាណិជ្ជកម្មអន្តរជាតិលោកមេធាវីហែមសុជាតិកាលពីថ្ងៃទី11ខែមេសាបានថ្លែងប្រាប់អាស៊ីសេរីថាមូលហេតុដែលសមត្ថកិច្ចកម្ពុជាបញ្ជូនជនជាតិចិនទាំងនោះត្រឡប់ទៅប្រទេសចិនដោយសារតែកម្ពុជានិងចិនបានចុះកិច្ចព្រមព្រៀងបច្ឆាបានកាលពីអំឡុងឆ្នាំ2000ឯកព្រមព្រៀងសន្តិបាននោះគឺជាកិច្ចព្រមព្រៀងរវាងប្រទេសកម្ពុជាយើងនិងប្រទេសចិនបានន័យថាបើសិនណាគេមានជនជាតិចិនប្រព្រឹត្តបទល្មើសនៅកម្ពុជាគឺយើងអាចបញ្ជូនទៅឲ្យរដ្ឋាភិបាលចិនកាត់ទោសបានដោយសារតែយើងមានកិច្ចព្រមព្រៀងសន្តិបានកិច្ចព្រមព្រៀងសន្តិបាននោះប្រែមកថាជាកិច្ចព្រមព្រៀងពាក់ព័ន្ធនឹងការអនុវត្តច្បាប់ព្រហ្មទណ្ឌក្នុងទំនាក់ទំនងរវាងជនល្មើសនៃប្រទេសទាំងពីរលោកសានចៃស្នើឲ្យអាជ្ញាធរកម្ពុជារៀនសូត្រយកបទពិសោធន៍ពីប្រទេសដែលមានច្បាប់តឹងរឹងដើម្បីមកគ្រប់គ្រងជនជាតិចិនឲ្យបានជៀសវាងកុំឲ្យជនជាតិចិនបន្តយកទឹកដីកម្ពុជាធ្វើជាមធ្យោបាយនិងជាទីកន្លែងប្រព្រឹត្តបទល្មើសជាក្រុមបែបនេះតទៅទៀតខ្ញុំហេងសកលអាស៊ីសេរី Washington ក្រមមេដឹកនាំនយោបាយខ្មែរបានបញ្ចេញសារជូនពរឆ្នាំថ្មីជូនដល់ពលរដ្ឋខ្មែរមានខ្លឹមសារផ្ទុយគ្នាស្របពេលដែលប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសត្រៀមនឹងរៀបចំពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិទទួលទេវតាឆ្នាំថ្មីឆ្នាំចដែលនឹងឈានចូលមកដល់នៅថ្ងៃសៅរ៍ទី14ខែមេសានេះ
ប្រធានចលនាសង្គ្រោះជាតិលោកសំវែងស៊ីបានសរសេរសារជូនពរឲ្យពលរដ្ឋខ្មែរនៅលើទំព័រគណនី Facebook របស់លោកថាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនេះសម្រាប់រូបលោកនិងអ្នកតស៊ូទាំងអស់ក្នុងជួរគណៈបក្សសង្គ្រោះជាតិនិងចលនាសង្គ្រោះជាតិនិងខិតខំទាំងអស់គ្នាធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋខ្មែរចាប់ផ្ដើមបានឃើញនូវពលឺប្រជាធិបតេយ្យសេរីភាពនិងយុត្តិធម៌យ៉ាងពិតប្រាកដជាពិសេសលោកសូមឲ្យដំណើរការបោះឆ្នោតខ្លាំងខ្លាយសប្ដថ្ងៃខ្លាយទៅជាដំណើរការបោះឆ្នោតត្រឹមត្រូវវិញក្នុងពេលមួយសមស្របដើម្បីឲ្យប្រជាពលរដ្ឋខ្មែរមានឱកាសបង្ហាញនូវឆន្ទៈរបស់ពួកគេយ៉ាងពិតប្រាកដដែលអ្នកនយោបាយទាំងអស់ត្រូវតែគោរពជាដាច់ខាតដោយឡែកអតីតកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមលោកហ៊ុនសែនដែលធ្លាប់តែប្រើភាសាហិង្សាគំរាមកំហែងកັບសម្លាប់ពូជសាសន៍ខ្មែរគ្នាឯងមិនភ្លេចឡើយបង្កប់នូវអត្តន័យនយោបាយនៅក្នុងសារជូនពរឆ្នាំថ្មីរបស់លោកទំនងជាការភ័យខ្លាចពលរដ្ឋខ្មែរធ្វើពហិការមិនទៅចូលរួមការបោះឆ្នោតលោកហ៊ុនសែនលើកឡើងនៅផ្នែកខាងដើមបង្អស់នៃសារជូនពររបស់លោកថាឆ្នាំចដែលជាឆ្នាំថ្មីគឺជាឆ្នាំដែលរបបរបស់លោកនឹងត្រូវរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នៃរដ្ឋសភាលោកបានឆ្លៀតឱកាសអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសទៅចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី29ខែមករាឆ្នាំ2018ខាងមុខនេះឲ្យបានគ្រប់គ្នាកំបីខានដើម្បីអនុវត្តនៅសិទ្ធិពលរដ្ឋក្នុងឋានៈជាម្ចាស់ឆ្នោតនិងជាម្ចាស់ជោគវាសនានៃប្រទេសរបស់ខ្លួនលោកហ៊ុនសែនក៏បានលើកឡើងនៅក្នុងសារនោះដែរថារបបរបស់លោកបានទប់ស្កាត់ដោយជោគជ័យតាមរយៈវិធានការច្បាប់ដ៏មឹងម៉ាត់ដើម្បីឲ្យបដិវត្តពណ៌ត្រូវបានបរាជ័យយ៉ាងធ្ងន់ធ្ងរព្រមទាំងបញ្ជាបាននៅគ្រោះមហន្តរាយជាថ្មីនេះអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះលើកឡើងថាការដែលលោកហ៊ុនសែនឆ្លៀតយកឱកាសនៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរផ្ញើសារជូនពរដល់ជនរួមជាតិដោយមិនភ្លេចអំពាវនាវឲ្យប្រជាពលរដ្ឋទាំងបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះគឺដោយសារតែរបបរបស់លោកហ៊ុនសែនប្រួយបារម្ភខ្លាចក្រែងពលរដ្ឋមិនចេញទៅបោះឆ្នោតបានគ្រប់គ្នាបាត់ប្រជាពលរដ្ឋនៅតំបន់បឹងកក់និងគ្រួសាររបស់អ្នកស្រីទេវនីនៅថ្ងៃទី11ខែមេសាបាននាំគ្នាដាក់ញត្តិជូនខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើសុំឲ្យជួយអន្តរាគមន៍ដោះលែងអ្នកស្រីទេវនីឲ្យមានសេរីភាពឡើងវិញក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប៉ុន្តែត្រូវបានខុទ្ទកាល័យលោកហ៊ុនសែនបដិសេធទទួលយកញត្តិនិងថែមទាំងស្ដីបន្ទោសដល់ពួកគាត់ទៀតផងលោកទីនសាការ្យារាជការក្រុមប្រជាពលរដ្ឋនៅសហគមន៍បឹងកក់និងគ្រួសាររបស់អ្នកស្រីទេវនីសម្ដែងការខកចិត្តចំពោះមន្ត្រីប្រចាំការនៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីនៅក្រមដើមពោមុខវត្តបទុមដីដែលមិនទទួលយកញត្តិរបស់ពួកគាត់និងថែមទាំងស្ដីបន្ទោសខ្លាំងៗហើយបណ្ដេញពួកគាត់ចេញថែមទៀតបើទោះបីជាពួកគាត់លើកជង្គង់សមអង្វរយ៉ាងណាក្ដីសកម្មជនដីធ្លីនំបឹងកក់អ្នកស្រីបូឆាវីរៀបរាប់ថាមូលហេតុដែលពួកគាត់និងម្ដាយអ្នកស្រីទេវនីនាំគ្នាទៅដាក់ញត្តិនៅខុទ្ទកាល័យលោកហ៊ុនសែនជាលើកទី2នេះពីព្រោះពួកគាត់ចង់ស្នើសុំឲ្យលោកហ៊ុនសែនផ្ដល់ក្តីមេត្តាជួយអន្តរាគមន៍ដោះលែងអ្នកស្រីទេវនីឲ្យបានជួបជុំក្រុមគ្រួសារនៅឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនេះឡើងវិញគាត់ដេញយើងលើខ្សែដូចឆ្មាអញ្ចឹងខ្ញុំក៏ថាខែនេះបានដេញពួកខ្ញុំលើខ្សែដូចឆ្មាអញ្ចឹងខ្ញុំមិនសមដាក់ញ៉ាំនេះដើម្បីមានការដឹកលែងទោសនៅពេលតិចនេះព្រោះគាត់ស្ទាប់ពន្ធនាគារចេះអាយុធន់ហ្នឹងវាមិនរយៈពេលឥឡូវវាមិនឆ្នាំកន្លងទៅហើយណាអញ្ចឹងខ្ញុំសូមឲ្យមានការដោះលែងសូមឲ្យសម្ដេចជួយអញ្ចឹងណាចាទៅគាត់បានពួកញ៉ាំនឹងទេគាត់ថាញ៉ាំហ្នឹងចាំឲ្យប្រសាទបូជាហ្នឹងចាំចូលឆ្នាំមួយប្រសាទបូជាហ្នឹងចាំឲ្យទៅដាក់ញ៉ាំមុននឹងកន្លងខែទៅឥឡូវចាំអត់ទទួលទេវាហួសពេលតែខ្ញុំថាចង់ញ៉ាំមុខពីមុនមកតែខ្ញុំដាក់ពីមុនមកហ្នឹងគាត់ថាឯកសារអត់គ្រប់គ្រាន់អញ្ចឹងដល់ពេលឥឡូវគាត់ថាហួសពេលហើយអញ្ចឹងមិនបានលេខាទេវាមានចេតនាមិនចង់ដោះលែងយើងអញ្ចឹងណាកាលពីដើមខែកុម្ភៈកន្លងទៅតុលាការកំពូលបានសម្រេចដំកល់សាលក្រមសាលាដំបងរាជធានីភ្នំពេញទុកជាបានការដោះដាលចំពោះការបដិសេធទោសអ្នកស្រីទេវនីឲ្យជាប់ពន្ធនាគារ2ឆ្នាំកន្លះពាក់ព័ន្ធនឹងសំណុំរឿងហិង្សាលើសន្តិសុខសាលាខណ្ឌដូនពេញក្បែរផ្ទះនាយករដ្ឋមន្ត្រីកាលពីឆ្នាំ2013កន្លងទៅអ្នកស្រីបូឆូវីបន្តថាគ្រួសារអ្នកស្រីទេវនីព
ិតជាមានអារម្មណ៍ឈឺចាប់ដែលមិនបានជួបជុំគ្នានាឱកាសបុណ្យចូលឆ្នាំថ្មីដោយគ្រួសារដទៃទៀតអ្នកស្រីបន្ថែមថាមានរយៈពេលជិត2ឆ្នាំហើយដែលអ្នកស្រីទេវ៉ាន់នីត្រូវបានតុលាការរបស់លហ៊ុនសែនកាត់ទោសឲ្យជាប់ពន្ធនាគារប្រត់ប្រាស់ម្ដាយចាស់ជរានិងកូនកូនទាំងពីររបស់គាត់ដែលកំពុងជួបទុក្ខលំបាកទាំងផ្លូវកាយនិងផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរដោយសារតែមិនមានអ្នកថែទាំដិតដល់ហើយថែមទាំងអ្នកស្រីបានបែកបាក់ពីស្វាមីនឹងកូនកំពុងតែឈឺផងនោះកូនគ្រួសារគាត់ម្ដាយគាត់ក៏មានជំងឺចាស់ជរាហើយកូនក៏ឈឺហើយអ្នកស្រីទេវនីថ្មីថ្មីនេះខ្ញុំទៅមើលតាមមកនេះក៏គាត់សុខភាពគាត់មិនល្អដែរដោយសារធាតុអាកាសក្តៅខ្លាំងពេកយកដាច់ភ្លើងដាច់ទឹកផងហើយនឹងទីខារជាទៀតផងកន្លែងរស់នៅនឹងផងណាចាគាត់មានសុខភាពអត់ល្អទេអញ្ចឹងគឺមានការជួបការលំបាកខ្លាំងចាពួកខ្ញុំជាសហគមន៍នោះក៏មានការពិបាកចិត្តអញ្ចឹងមិនសប្បាយចិត្តទេអ្នកនាំពាក្យក្រសួងយុតិធធម៌លោកកឹមសន្តិភាពបញ្ជាក់ប្រាប់អ្នកសារព័ត៌មានក្នុងបណ្ដាញសង្គមថាគណៈកម្មការជាតិបានពិនិត្យនិងសម្រេចស្នើសុំការអនុគ្រោះទោសដល់ទណ្ឌិត50រូបក្នុងនោះមន្ទីរបន្ថយទោសដល់ទណ្ឌិតចំនួន42រូបនិងលើកលែងទោសដល់ទណ្ឌិតចំនួន8នាក់សម្រាប់ឱកាសបន់ជោលឆ្នាំថ្មីប្រពៃណីជាតិខាងមុខនេះទោះបីជានេះក្តីក្នុងចំណោមបញ្ជីដែលបានស្នើសុំគណៈកម្មការក្រសួងមហាផ្ទៃនិងគណៈកម្មការរាជធានីខេត្តចំនួន321រូបក្នុងតារាងបញ្ជីឈ្មោះអ្នកទោសទាំងនេះមិនបានបញ្ជាក់ថាអ្នកណាមានទូនាទីអ្វីនោះទេហើយក៏មិនមានឈ្មោះអ្នកទោសម្នាក់សិកាដូចជាអ្នកស្រីទេវនីនេះដែរមន្ត្រីសង្កេតជាន់ខ្ពស់សមាគមអាត់ហុកលោកសង្សានការណាថ្លែងថាសំណុំរឿងអ្នកស្រីទេវនីត្រូវបានបញ្ចប់រួចហើយតាមអំណាចសាលដីការបស់តុលាការកំពូលដូច្នេះអ្នកស្រីទេវនីមានលក្ខខណ្ឌស័ក្តិសមដល់គួរទទួលបានការលើកលែងទោសលើកនេះទៀតលោកជឿថាលោកនាយករដ្ឋមន្ត្រីអាចធ្វើសំណើទៅព្រះមហាក្សត្រដើម្បីប្រោសប្រាជ្ញាទានការលើកលែងទោសដល់សកម្មជនដីធ្លីរូបនេះបានយើងធ្លាប់ដឹងហើយរឿងកន្លងមកការដោះលែងអ្នកទោសម្នាក់សកាឬក៏អ្នកទោសដែលគាត់បានធ្វើការទាមទារតវ៉ាអីដែលត្រូវបានជាប់ឃុំនឹងឬក៏អ្នកទោសកន្លងមកដែលធ្វើកិច្ចការផ្នែកសង្គមស៊ីវិលអីចឹងយើងឃើញហើយគ្រាន់តែថាអ្វីដែលមានការបោះលែងអ្នកខ្លះបោះលែងទាំងយប់ទៅទៀតអញ្ចឹងយើងគិតថាពេលវេលានេះវាដូចជាមិនយឺតពេលទេបើសិនជាឆន្ទៈរបស់ប្រមុខរដ្ឋាភិបាលលោកចង់មានចិត្តសប្បុរសដើម្បីបោះលែងលោកស្រីទេពនីបាននៅក្រៅឃុំដើម្បីជួបជុំក្រុមគ្រួសារបានអានេះបើសិនជាឆន្ទៈលោកចង់ដោយឡែកសាកសិយច្រើនអ្នកនិងអ្នកស្រីទេវនីបានប្រាប់តឡាការម្ដងហើយម្ដងទៀតថាពួកគាត់មិនបានប្រព្រឹត្តដោយការចោទប្រកាន់ទេហើយអ្នកស្រីទេវនីក៏មិនបានប្រើហិង្សាទៅលើសន្តិសុខខណ្ឌដូនពេញដែរពួកគាត់ជាស្ត្រីទៅទៀមទាតវ៉ាមានគ្នាប្រមាណ30នាក់និងមានក្រុមបដានិងផ្កាឈូកតែប៉ុណ្ណោះគ្មានដុំថ្មឡើយមានតែក្រុមសន្តិសុខទេដែលប្រព្រឹត្តអំពើហិង្សាលើពួកគាត់រហូតដល់ធ្វើឲ្យបាតុករបាក់ដៃបាក់ថ្មិញនិងរបួសជាដើមក្នុងហេតុការណ៍កាលនោះអ្នកស្រីទេវ៉ានីត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីខែសីហាឆ្នាំ2016ខណៈដែលអ្នកស្រីធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅទាមទារឲ្យដោះលែងមន្ត្រីអាត់ហុក4រូបដែលតុលាការមិនទាន់ដោះលែងកាលនោះនិងមន្ត្រីកោជបមួយរូបរួមទាំងជំរិញអត្តថាភិបាលវែកមុខរោគអ្នកនៅពីក្រោយខ្នងការបាញ់សម្លាប់លោកមនិតកែមលីកត្រឹមខែមីនាឆ្នាំ2018នេះអ្នកស្រីទេវ៉ានីជាប់ពន្ធនាគារអស់រយៈពេលប្រមាណ1ឆ្នាំ8ខែហើយខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនលោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកតើក្រុមគ្រួសារអ្នកទោសមនសិការឬអ្នកទោសនយោបាយរីករាយក្នុងពេលចូលឆ្នាំថ្មីដែរឬទេសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដារអំពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបានលោកនាងជាទីមេត្រីគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel កាលពីថ្ងៃពុធម្សិលមិញ
បានច្រានចោលព័ត៌មានផ្សាយដោយរោងចក្រផលិតព័ត៌មានខ្លាំងខ្លាយរបស់របបលោកហ៊ុនសែន Fresh News និង Swift News ដែលបានសរសេរថាអង្គការ Confrel កំពុងមានផែនការធ្វើឲ្យប៉ះពាល់ដល់ដំណើរការបោះឆ្នោតនៅខែកក្កដាខាងមុខសេចក្តីប្រកាសព័ត៌មានរបស់អង្គការ Confrel បញ្ជាក់ថាអង្គការនេះធ្វើការងារដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌តាមបែបប្រជាធិបតេយ្យត្រឹមត្រូវនៅកម្ពុជានាយកប្រតិបត្តិរបស់អង្គការ Confrel លោកគុលបញ្ញាត្រូវបានដកស្រង់សម្ដីនៅក្នុងសេចក្តីថ្លែងការណ៍ថាការខិតខំតស៊ូមតិដើម្បីស្ថានភាពនៃការបោះឆ្នោតឆ្នាំ2018ដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌និងមានការប្រកួតប្រជែងតាមបែបប្រជាធិបតេយ្យសេរីភូបៈនិងការគោរពឆន្ទៈរបស់ម្ចាស់ឆ្នោតឡើងវិញលោកបន្តថាបញ្ហាទាំងនេះគឺជាមូលដ្ឋានគ្រឹះសម្រាប់ការរក្សានូវស្ថិរភាពសន្តិភាពនិងផ្ដល់អំណាចស្របច្បាប់ដល់អំណាចរដ្ឋទាំងអំណាចនីតិបញ្ញត្តិនិងប្រតិបត្តិកាលពីថ្ងៃទី10ខែមេសាអង្គការបណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរីក៏បានបដិសេធអត្ថបទព័ត៌មានចុះផ្សាយដោយឧបករណ៍ផលិតព័ត៌មានរបស់លោកហ៊ុនសែនផងដែរបន្ទុកស្ថានភាពជាបណ្ដុំអង្គការនៅក្នុងស្រុកដែលបានបង្កើតឡើងដើម្បីតាមដានសង្កេតការបោះឆ្នោតប៉ុន្តែលោកហ៊ុនសែនចោទថាបន្ទុកស្ថានភាពជាអង្គការខុសច្បាប់សេចក្តីថ្លែងការណ៍របស់ Anfrel ចុះផ្សាយកាលពីថ្ងៃទី10ខែមេសាបញ្ជាក់ថាអង្គការ Anfrelមិនបានជាប់ពាក់ព័ន្ធទៅនឹងផែនការណាមួយដែលធ្វើឲ្យគ្រោះថ្នាក់ដល់ដំណើរការនៃការបោះឆ្នោតនៅកម្ពុជានោះឡើយអង្គការនេះបានសម្ដែងការសោកស្ដាយដែលឧបករណ៍ផលិតព័ត៌មានរបស់លោកហ៊ុនសែនមិនបានតាក់ទងមន្ត្រីអង្គការនេះដើម្បីសាកសួរព័ត៌មានបន្ថែមមុនការផ្សាយតាមរបៀបការផលិតព័ត៌មានប្រកបដោយវិជ្ជាជីវៈអង្គការនេះបន្តថាអង្គការ Anfrel ស្វាគមន៍ចំពោះសំណើសុំសម្ភារដើម្បីជៀសវាងការផ្សាយព័ត៌មានដោយមិនបានផ្ទៀងផ្ទាត់ត្រឹមត្រូវជាមួយនោះពលរដ្ឋរងគ្រោះដោយសារគ្រាប់កំភ្លើងរបស់អាជ្ញាធរខេត្តក្រចេះ3គ្រួសារក្នុងករណីបង្ក្រាបអំពើហិង្សាបានត្អូញត្អែអំពីជីវភាពខ្វះខាតនិងពុំមានប្រាក់សម្រាប់ព្យាបាលជំងឺហើយរហូតមកទល់ពេលនេះពួកគេធ្លាក់ខ្លួនពិការអ្នកភូមិថាជាង1ខែមកហើយដែលពលរដ្ឋត្រូវគ្រាប់កំភ្លើងបានសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យខេត្តក្រចេះពុំឃើញមានអាជ្ញាធរណាចុះសួរសុខទុក្ខនិងផ្ដល់ជំនួយមនុស្សធម៌នោះឡើយលោកសំច័ន្ទរដ្ឋារាជការប្រជាពលរដ្ឋមានវិបត្តិដីធ្លីជាមួយក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចចំការកស៊ូមីមុតរស់នៅឃុំ2ធ្នូស្រុកស្នួលខេត្តក្រចេះឲ្យដឹងនៅថ្ងៃទី11ខែមេសាថាអាជ្ញាធរខេត្តក្រចេះមិនទទួលខុសត្រូវចំពោះការបាញ់រះមកលើប្រជាពលរដ្ឋបង្កលពួកគាត់3នាក់ពីការនៅគ្មានប្រាក់ព្យាបាលជំងឺត្បិតប្រាក់ដែលក្រុមគ្រួសារគាត់ប្រមូលបានពីការលក់ទ្រព្យសម្បត្តិនៅខ្ចីបុលគេបានបង់ថ្លៃព្យាបាលអស់ទៅហើយចំណែកជនសង្ស័យដែលជាយោធានៃរបបលហ៊ុនសែនមិនត្រូវបានតុលាការចាប់ប្រកាន់ដើម្បីផ្ដន្ទាទោសនៅឡើយទេជនគ្រោះនៃការបង្ក្រាបហិង្សាថ្លែងសូមឲ្យម្ចាស់ឈ្មោះរំលឹកថាកាលពីដើមខែមីនាកន្លងទៅប្រជាពលរដ្ឋជាង200នាក់បានតវ៉ាអញ្ញាធិបបញ្ឈប់ការដុតផ្ទះពួកគាត់លោកប្រទេសឃើញពលរដ្ឋ3នាក់ត្រូវក្របកំភ្លើងចំផ្លូវម្នាក់ទៀតចំចង្កេះនិងម្នាក់ទៀតចំត្រគាកត្រូវបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យហើយរហូតមកទល់ពេលនេះពួកគេកំពុងសម្រាប់ព្យាបាលជំងឺនៅផ្ទះសាច់ញាតិរបស់ពួកគេនៅស្រុកកំណើតលោកបញ្ជាក់ថាស្ថានភាពជនគ្រោះនៅមិនទាន់អាចដើរបាននៅឡើយទេអឺពលរដ្ឋជាងយើងក៏ត្រូវការអត់ការនឹងព្រោះសារវាប្រឈមនឹងការខ្វះខាតអាជ្ញាធរឬខាងគាត់ខ្លួនឯងការគិតគូរសម្រាប់ដែរក៏ត្រូវក៏ប្រលឹងជីវភាពរបស់គាត់រងឯងគឺក៏ពិបាកថាពិបាកខ្លាំងហើយព្រោះអីអត់មានអ្នកណាជួយបានអីបងប្អូនទៅឲ្យខាស់ទៅទូកបងប្អូនគេឲ្យហូបយ៉ាងទៅម្នាក់4-5គីឡូ4-10គីឡូដើម្បីដាំទៅហើយប្រពន្ធនឹងគាត់មានទុនបានទៅរកស៊ីណាបើប្តីក៏ត្រូវបួសអញ្ចឹងបរិបទដដែលបន្ថែមថាអាជ្ញាធរខេត្តក្រចេះនៅតែដាក់កម្លាំងខ្លោមើលនឹងរដ្ឋបတ်មិនអោយពួកគាត់ចូលទៅទីតាំងដីដែលមានចំនួននោះហើយពលរដ្ឋជាង400គ្រួសារបានដាក់ញត្តិទៅថ្នាក់ជាតិនិងខុទ្ទកាល័យលោកហ៊ុនសែនដើម្បីស្នើមានការដោះស្រាយវិវាទដីធ្លីនេះនិងផ្ដល់ដីសម្បត្តិសង្គមគិច្ចក៏ប៉ុន្តែមិនទាន់ទទួលបានដំណោះស្រាយនៅឡើយកាលពីថ្ងៃទី8ខែមីនាប្រជាពលរដ្ឋជាង200នាក់បាននាំគ្នាតវ៉ាបិទផ្លូវជាតិលេខ76បំណងស្នើសុំអាជ្ញាធរបញ្ឈប់ការឈូសឆាយផ្ទះសម្បែងនិងផលដំណាំ
តែត្រូវអាញាធរខក្រចេះភៀសច្រានជាយោធារាប់រយនាក់ប្រដាប់ដោយអាវុធគ្រប់ដៃបានបាញ់រះមកលើប្រជាពលរដ្ឋមេឃុំពីធ្នូលោកពឹងវិនបញ្ជាក់យ៉ាងខ្លីថាលោកមិនទាន់បានដឹងរឿងតាក់ទងទៅនឹងការជួយជន់ក្នុងគ្រោះដែលត្រូវក្រកកំភ្លើងនោះទេព្រោះពុំមានពលរដ្ឋណាផ្ដល់ព័ត៌មានលោកថាកន្លងទៅអាញាធរស្រុកបានអនុញ្ញាតឲ្យពលរដ្ឋដែលខ្វះខាតដីធ្វើកសិកម្មត្រូវមកចុះឈ្មោះដើម្បីសុំដីសម្បត្តិសង្គមគិច្ចលោកថាកាលពីឆ្នាំ2016មានពលរដ្ឋជិត200គ្រួសារបានមកចុះឈ្មោះដាក់ពាក្យស្នើសុំដីសម្បត្តិសង្គមគិច្ចអត់ដឹងដឹងថាគេជួយជួយអត់ដឹងណាអត់ដែលជួយផងខ្ញុំនឹងសិនដល់វិញណៃខ្ញុំនឹងជួយយុទ្ធបតិស្រុកហ្នឹងក្នុងប៉ុណ្ណឹងនៅប្រមាណនេះទៀតដែលបានមកក្នុងបានប្រតិបត្តិនៅប្រមាណនេះទៀតក្នុង233ហ្នឹងមន្ត្រីចុងខ្ពស់សមាគមការពារសិទ្ធិមនុស្សអាត60លោកសឹងសែនករណាយល់ថាពលរដ្ឋធ្លាក់ខ្លួនពីការដោយសារការបង្ក្រាបរបស់សមាជិកអញ្ញាធោត្រូវតែទទួលខុសត្រូវនៅផ្ដោតសំណងដល់ក្រុមគ្រួសារជនរងគ្រោះលោកថារបបលហ៊ុនសែនមានកាតព្វកិច្ចទទួលខុសត្រូវរាល់សិទ្ធិរស់រានមានជីវិតរបស់ប្រជាពលរដ្ឋនៅស្វែងរកដំណោះស្រាយនានាដែលប្រជាពលរដ្ឋទាមទារការធានាគឺជីវភាពរបស់ពួកគាត់គឺទទួលរងនៅផលលំបាកហើយដូច្នេះការទទួលខុសត្រូវនឹងគឺអាចផ្ដល់ជាសំណងឬក៏ផ្ដល់ជាធនធានសម្រាប់ឲ្យពួកគាត់នឹងអាចមានជីវភាពដើម្បីបានរស់រានមានជីវិតជាពលរដ្ឋដូចគេដូចឯងណាបាទរដ្ឋាភិបាលមានកាតព្វកិច្ចទទួលខុសត្រូវទៅលើទីរស់រានមានជីវិតរបស់ពួកគាត់បាទពួកគាត់តម្រូវការរបស់ពួកគាត់គាត់ត្រូវការដីដើម្បីបានប្រើប្រាស់ដើម្បីបង្កបង្កើនផលចិញ្ចឹមជីវិតចិញ្ចឹមគ្រួសាររបស់គាត់ហើយបើសិនជារដ្ឋមិនយកចិត្តទុកដាក់បែបនេះគឺរដ្ឋមិនទទួលខុសត្រូវលើទូរទីរបស់ខ្លួនដែលជាអ្នកដឹកនាំរដ្ឋនឹងទេបាទក្រុមហ៊ុនចំការកស៊ូមីមុតទទួលបានសិទ្ធិវិនិយោគពីរបបលហ៊ុនសែនលើផ្ទៃដីជិត10,000ហិកតាកាលពីឆ្នាំ2010ស្ថិតនៅក្នុងឃុំពីធ្នូស្រុកស្នួលខេត្តក្រចេះដីនៅរបងនោះភាគច្រើនជារបងព្រៃផ្នែកខ្លះបានឈូឆាយហើយផ្នែកខ្លះទៀតត្រូវបានប្រជាពលរដ្ឋកាប់រៀនធ្វើចំការក្រុមហ៊ុននេះជារបស់អ្នកស្រីសុកលៀបក្មួយស្រីបង្កើតរបស់អ្នកស្រីបុរនីហ៊ុនសែនមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាដីដែលរបស់ក្រុងភ្នំពេញវិនិយោគទៅឲ្យក្រុមហ៊ុនដែលជាសាច់ញាតិរបស់ក្រុងគ្រួសារលោកហ៊ុនសែនគឺស្ថិតនៅក្នុងដែនជម្រកសត្វព្រៃស្នួលដែលត្រូវបានការពារដោយប្រជាក្រិតក៏ប៉ុន្តែត្រូវបានរបស់ក្រុងភ្នំពេញរំសាយដែនជម្រកសត្វព្រៃនោះចោលវិញកាលពីពេលថ្មីៗនេះខ្ញុំសនចន្ទរថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបានល្មើសព្រៃឈើត្រង់ត្រីធំកើតឡើងដោយបើកចំហនៅដែនចម្រុកសត្វព្រៃភ្នំណាំលៀស្រុកពេជ្រដាខេមរដូគិរីសហគមន៍ដែលបានទៅដល់ទីតាំងបានល្មើសព្រៃឈើនោះបានថតយករូបភាពនិងផ្ដល់ព័ត៌មានទៅគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើរបស់ក្រសួងបរិស្ថាននិង Facebook របស់លោកហ៊ុនសែនតែពុំមានការឆ្លើយតបផ្ទុយទៅវិញបទល្មើសរឹតតែកើតមានឡើងច្រើនលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះសហគមន៍រស់នៅភូមិឡាំម៉េះឃុំប៊ូស្រាស្រុកពេជ្រដាឲ្យដឹងនៅថ្ងៃទី10ខែមេសាថាឈើជ្រុងច្រើនម៉ែត្រគីបមកកាត់កាប់ពី3តឹកឡើងទៅប្រវែងជាង2ម៉ែត្រត្រូវបានឈ្មួញដឹកចេញពីដែនជម្រកសត្វព្រៃភ្នំណាំលាទាំងថ្ងៃទាំងយប់ដោយពុំមានការទប់ស្កាត់សហគមន៍ថារថយន្តយីដប់គោយន្តកាយឆ្នៃនិងឡានដឹកឈើធំធំបានប្រមូលឈើជ្រុងពីដែនជម្រកសត្វព្រៃណាំលាមកស្តុកទុកនៅបរិវេណក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចវៀតណាមដាក់ឡាក់ដើម្បីត្រៀមដឹកទៅវៀតណាមជនជាតិដើមភាគតិចភ្នងរស់នៅខុំប៊ូស្រាលោកក្រាងតូឡាចាត់ទុកបាត់ល្មើសព្រៃឈើត្រង់ទ្រាយធំបែបនេះគឺជាប្រភពវិនាសកម្មធនធានធម្មជាតិនៅក្នុងព្រៃអភិរក្សភ្នំណាំលៀដែលព្រៃអភិរក្សនេះត្រូវបានចុះបញ្ជីជាដែនជម្រកសត្វព្រៃរួចទៅហើយលោកថាឈើកកីនិងផ្ចឹកត្រូវគេជ្រៀតជាជ្រុងដឹកស្តុកទុកនៅក្នុងបរិវេណក្រុមហ៊ុនវៀតណាមឈ្មោះដាក់ឡាក់នេះ
លោកថាសហគមន៍បានថតរូបភាពបាត់ល្មើសព្រៃឈើនោះនិងបានផ្ញើទៅកាន់គណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបាត់ល្មើសព្រៃឈើផងផ្ញើទៅ Facebook លោកនាយរដ្ឋមន្ត្រីហ៊ុនសែនផងហើយផ្ញើទៅក្រសួងបរិស្ថានថែមទៀតផងបំណងឲ្យចុះបង្ក្រាបឲ្យទាន់ពេលវេលាក៏ប៉ុន្តែទាំងនេះនៅតែមិនបានផលព្រោះបាត់ល្មើសព្រៃឈើនៅតែកើតមានកាន់តែច្រើនឡើងរីឯសហគមន៍ខ្លាចរអាមិនហ៊ានចុះទប់ស្កាត់នោះទេដោយខ្លាចក្រែងអាជ្ញាធរចោទថាជាក្រុមបដិវត្តពណ៌តែស្នើសុំឲ្យឯកឧត្តមចុះអន្តរាគមន៍ពាក់ព័ន្ធនឹងចំណុចនេះនេះអញ្ចឹងណាបាទប៉ុន្តែអាបាត់ល្មើសហ្នឹងគឺកាន់តែកើតមានថាកម្មមុនមានថាអាឡង់គីសអាទុយទុយអាទំនើបទំនើបហ្នឹងទេឥឡូវចេញអាយីដប់អីធំធំមកឥឡូវផ្ញើឲ្យគាត់ស្នោមពោឲ្យគាត់ហើយដូចជាគាត់មិនឆ្លើយបែរជាខាងក្រមហ្នឹងបែរជាក៏កើតតាមបលឹកដើមអីចឹងណាតែខ្ញុំគាត់ថាខ្ញុំនិយាយឡើងចាស់ខ្ញុំដឹងថាខ្ញុំគួរតែស្នោមពោគួរតែស្នើសុំឲ្យសម្ដេចហ្នឹងពិចារណាទៅលើធនធានធម្មជាតិរបស់កម្ពុជាយើងជាសម្បត្តិរបស់ជាតិទេណាបងលោកក្រាងតុលាគាត់សម្គាល់ថាទាំងបទបញ្ជាទាំងអនុក្រឹត្យទាំងច្បាប់ស្ដីពីព្រៃឈើនិងសារាចរផ្សេងផ្សេងផងហាក់គ្មានឥទ្ធិពលជាវិជ្ជមាននៅក្នុងការដាក់ទោសទណ្ឌដល់ជនល្មើសនិងលុបបំបាត់បទល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពនោះទេលោកបារម្ភខ្លាចទំហំព្រៃឈើនៅក្នុងព្រៃអភិរក្សមួយនេះនឹងរលាយនៅពេលដ៏ខ្លីខាងមុខនេះជាក់ជាមិនខានហើយវានឹងបង្កផលប៉ះពាល់ដល់ជីវភាពជនជាតិដើមភាគតិចមិនតែប៉ុណ្ណោះលោកបារម្ភថាការបាត់ព្រៃឈើវាក៏នឹងបណ្ដាលឲ្យប្រែប្រួលអាកាសធាតុហើយបាត់បង់ជំរកសត្វព្រៃរស់នៅផងដែរមានការសោកស្ដាយអ្វីដែលយើងមានព្រៃធម្មជាតិរបស់យើងយើងមានស្រាប់ហើយនៅពេលដែលយើងអត់មានអនុវត្តអត់មានអ្នកការពារចំណុចនេះហើយដែលខ្ញុំថាខ្ញុំសោកស្ដាយជាទីបំផុតបងហើយដោយសារខ្ញុំអត់មានអតិពលអីណាស់ណាទេដើម្បីទប់ស្កាត់បាត់របស់ព្រៃឈើមានតែថ្នាក់កំពូលកំពូលនឹងហើយដែលគាត់ជាអ្នកដែលយកចិត្តទុកដាក់ទៅលើការថែរក្សាព្រៃឈើធម្មជាតិរបស់យើងយ៉ាងរាល់ការស្នងពោរបស់ខ្ញុំខ្ញុំដាក់តាម Messenger អីក៏បែបយ៉ាងមិនតែអត់មានការឆ្លើយតបខ្ញុំគាត់ថាខ្ញុំគួរតែឲ្យគាត់យកចិត្តដាក់លើបញ្ហាយ៉ាងចឹងអានេះជាការស្នងពោររបស់ខ្ញុំហ្នឹងណាព្រៃសហគមន៍ឡាំម៉េះនិងព្រៃសហគមន៍ពូលុស្ថិតនៅក្នុងដែនជំរកសត្វព្រៃណាំលៀមានផ្ទៃដីជាង 20,000 ហិកតាដែលរដ្ឋាភិបាលបានដាក់បញ្ចូលជាដែនជំរកសត្វព្រៃកាលពីឆ្នាំ2016គឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថានអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកណែនាំពាក្យក្រសួងបរិស្ថានលោកសៅសុភីបតែលោកមិនទទួលទូរស័ព្ទចំណែកអ្នកណែនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីក៏មិនទទួលទូរស័ព្ទដែរនៅរសៀលថ្ងៃទី10ខែមេសាក៏ប៉ុន្តែមេឃុំប៊ូស្រាលោកយឺតសរៀនទទួលស្គាល់ថាបាត់ល្មើសព្រៃឈើនៅតំបន់នោះពិតជាកើតមានតែដោយការលួចលាក់លោកថាអាជ្ញាធរឃុំគ្មានសមត្ថភាពទប់ស្កាត់បាត់ល្មើសព្រៃឈើឲ្យបានគ្រប់ជ្រុងជ្រោយនោះទេបានត្រឹមតែផ្ដល់ព័ត៌មានទៅឆ្មាំអភិរក្សនិងសមត្ថកិច្ចព្រោះវិធានការបង្ក្រាបគឺជាទួនាទីរបស់ឆ្មាំអភិរក្សក្រសួងបរិស្ថាននិងមន្ត្រីជំនាញរដ្ឋបាលព្រៃឈើខ្ញុំបានមានទួនាទីថាដឹងណាប្រការងារគេរោស៊ីគេអាចប្រាប់យើងដឹងទេបាទបានចាស់ចាំខ្ញុំជម្រាបត្រង់រឿងការងារហ្នឹងគឺគេមានទួនាទីបរិស្ថានរដ្ឋបាលព្រៃឈើរបស់គេណាមន្ត្រីជាន់ខ្ពស់សមាគមអាត់ហុកលោកសង្សានករណាយល់ថាបាត់ល្មើសព្រៃឈើនៅក្នុងដែនជំរកសត្វព្រៃនៅតែកើតមានច្រើនដែលជាសញ្ញាណបង្ហាញពីភាពអសកម្មរបស់អាជ្ញាធរពាក់ព័ន្ធដែលមិនបានបំពេញតួនាទីការពារព្រៃឲ្យបានត្រឹមត្រូវនិងមិនបានចាត់វិធានការច្បាប់ដល់ជនល្មើសនិងជនដែលពាក់ព័ន្ធលោកបារម្ភថាព្រៃការពារដែលនៅសេសសល់ចុងក្រោយមួយនេះកំពុងប្រឈមការគំរាមកំហែងធ្ងន់ធ្ងរ
ជាប្រកបក្រែងមែនទែននៅក្នុងរឿងបទល្មើសនេះហើយយើងឃើញថាមានបទល្មើសនេះចេះតែបន្តកើតមាននេះបានន័យថាវាបង្ហាញអំពីការចាត់វិធានការរបស់អាជ្ញាធរដែលមានទូរទស្សន៍ក្នុងការបង្ក្រាបហ្នឹងហើយយើងឃើញថាបើការបង្ក្រាបនេះវានៅតែមិនមានប្រសិទ្ធភាពវាបញ្ជាក់ពីភាពអសមត្ថភាពរបស់មន្ត្រីទាំងអស់ហ្នឹងចំពោះការចាត់វិធានការទៅលើជនដែលប្រព្រឹត្តបទល្មើសបំភ្លេចបំផ្លាញព្រៃឈើទៅកម្ពុជាឲ្យកាន់តែហិនហោចទៅហើយបច្ចុប្បន្នយើងសង្កេតថាតំបន់ព្រៃចុងក្រោយនៃការពារមួយចំនួនក៏កំពុងរងការគំរាមកំហែងដែរបាទសហគមន៍បន្ថែមថាបទល្មើសព្រៃឈើមិនមែនកើតមានតែនៅក្នុងដែនជម្រកសត្វព្រៃភ្នំណាំលៀននោះទេចំណែកឯដែនជម្រកសត្វព្រៃស្រែពកនិងដែនជម្រកសត្វព្រៃភ្នំព្រិចនៅក្នុងខេត្តមណ្ឌលគិរីក៏មានសេចក្តីរាយការណ៍មកថាការដឹកជញ្ជូនឈើមូលតាមរថយន្តធំៗទៅប្រទេសវៀតណាមបានកើតមានពេញទំហឹងដែរដែលមានក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចវៀតណាមក្បែរនោះដឹកឈើពីខាងក្រៅចូលដោយខុបខិតជាមួយនឹងសមត្ថកិច្ចពាក់ព័ន្ធខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washingtonក្រសួងទេសចរបានចេញសេចក្តីណែនាំមួយដោយតម្រូវឲ្យគ្រប់មន្ទីរទេសចររាជធានីខេត្តទាំងអស់ត្រូវរៀបចំមណ្ឌលព័ត៌មាននិងបញ្ជាព័ត៌មានទេសចរឲ្យបានប្រសើរដើម្បីត្រៀមទទួលភ្ញៀវទេសចរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិបញ្ហានេះប្រធានមន្ទីរទេសចរខេត្តកំពង់ធំបដិញ្ញាថានឹងអនុវត្តសេចក្តីណែនាំនេះឲ្យមានប្រសិទ្ធភាពលោកវ៉ែនសុមេតរាយការណ៍ក្រសួងទេសចរឲ្យដឹងថាដើម្បីឲ្យប្រទេសកម្ពុជាក្លាយជាគោលដៅទេសចរប្រកបដោយភាពទាក់ទាញនឹងកក់ក្តៅម្យ៉ាងដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំចសម្រាប់ទស្សៈពុទ្ធសករាជ2562ដែលត្រូវចំថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាគ្រប់មន្ទីរក្រមអាវត្តទាំងអស់ត្រូវចូលរួមសហការនិងរៀបចំទីតាំងផ្តល់ព័ត៌មានជូនភ្ញៀវទេសចរឲ្យបានត្រឹមត្រូវបន្ថែមពីនេះជាផ្នែកមួយជំរុញចលនាប្រកួតប្រជែងទីក្រុងស្អាតរមណីយដ្ឋានស្អាតនិងបដិសណ្ឋារកិច្ចល្អក្រសួងទេសចរបានចេញសារាចរណែនាំមួយកាលពីថ្ងៃទី9ខែមេសាដោយបញ្ជាក់ថាគ្រប់មន្ទីរទេសចររាជធានីខេត្តទាំងអស់ត្រូវរៀបចំតុបតែងលម្អមណ្ឌលព័ត៌មាននិងបញ្ចូលព័ត៌មានឬជាកន្លែងផ្ដល់ព័ត៌មានជូនភ្ញៀវទេសចរតូចៗដែលមានក្នុងខេត្តរបស់ខ្លួនឲ្យបានសមស្របនិងមានភាពទាក់ទាញដើម្បីត្រៀមទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិមកលេងកម្សាន្តតាមតំបន់គោលដៅក្នុងខេត្តនីមួយៗបន្ថែមពីនេះត្រូវចាត់តាំងមន្ត្រីឲ្យប្រចាំការនៅតាមមណ្ឌលព័ត៌មាននិងបញ្ចូលព័ត៌មានទេសចរនីមួយៗដែលអាចផ្ដល់ព័ត៌មានពីតំបន់ទេសចរពិសេសព្រឹត្តិការណ៍ទេសចរសំខាន់សំខាន់ដូចជាព្រឹត្តិការណ៍សង្ក្រាន្តឆ្នាំថ្មីដែលមានរៀបចំក្នុងខេត្តរបស់ខ្លួនជូនភ្ញៀវទេសចរមិនតែប៉ុណ្ណោះត្រូវរៀបចំឯកសារខិត្តប័ណ្ណផ្សព្វផ្សាយផែនទីគោលដៅទេសចរក្នុងខេត្តនិងរៀបចំបញ្ជីសេវាកម្មទេសចរដូចជាកន្លែងស្នាក់នៅភោជនីយដ្ឋាននិងការីទេសចរឲ្យបានគ្រប់គ្រាន់សម្រាប់ជូនភ្ញៀវទេសចរជាតិនិងអន្តរជាតិលើសពីនេះត្រូវរៀបចំបរិស្ថានឲ្យមានរបៀបរៀបរយមានសណ្ដាប់ធ្នាប់ប្រកបដោយភាពបៃតងនិងមានកន្លែងសម្រាប់ភ្ញៀវទេសចរឈប់សម្រាកជាដើមប្រធានមន្ទីរទេសចរខេត្តកំពង់ធំលោកសេងអានមានប្រសាសន៍ថាដោយរាល់ឆ្នាំដែរលោកតែងតែយកចិត្តទុកដាក់លើបញ្ហាទាំងនេះព្រមទាំងផ្សព្វផ្សាយព័ត៌មានតំបន់គោលដៅទេសចរក្នុងខេត្តជូនភ្ញៀវទេសចរដែលមកលេងកំសាន្តពិសេសក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខាងមុខលោកបន្តថាឆ្នាំនេះខាងមន្ទីរទេសចរខេត្តកំពង់ធំបានរៀបចំមន្ត្រីរបស់ខ្លួននិងមន្ត្រីកិច្ចសន្យាជាច្រើនក្រុមដើម្បីដាក់ប្រចាំការនៅតាមមណ្ឌលព័ត៌មាននិងបញ្ចូលព័ត៌មានទេសចរនីមួយៗ
មន្ត្រីមន្ត្រីទេសចរយើងខ្ញុំនេះគឺលើកលែងតែនារីនារីទេបើបរោះខ្ញុំឲ្យនៅប្រចាំការទាំងអស់ពួកខ្ញុំបានប្រជុំដាក់ផែនការឲ្យនៅប្រចាំការនៅខាងសបោមួយផ្នែកទៅនៅខាងមណ្ឌលព័ត៌មានមួយផ្នែកទៅដោយសារគោលការណ៍របស់ក្រសួងគឺមន្ត្រីនៃមន្ត្រីទេសចរភាគច្រើនគឺយើងគាត់មិនបានឲ្យយើងដើរវាចូលឆ្នាំយើងតែថាទៅប្រចាំការក៏ប៉ុន្តែយើងមានការផ្លាស់ប្ដូរវេនគ្នាប្រធានមន្ត្រីទេសចរដដែលបន្តថាក្រៅពីមានមន្ត្រីរបស់ខ្លួនប្រចាំការនៅស្នាក់ការផ្ដល់ព័ត៌មាននីមួយៗគឺមានរៀបចំឯកសារនានាដូចជាសិភើមគ្គទេសឬខត្តបានបង្ហាញទីតាំងទេសចរក្នុងខេត្តអមដោយផែនទីបង្ហាញផ្លូវក្នុងក្រុងនិងផ្លូវទៅកាន់រមណីយដ្ឋានផ្សេងៗបន្ថែមពីនេះមានឯកសារបង្ហាញពីសេវាកម្មដឹកជញ្ជូនកន្លែងស្នាក់នៅភោជនីយដ្ឋាននិងឯកសារមួយចំនួនទៀតលោកបានបដិញ្ញាអនុវត្តសេចក្តីណែនាំនេះឲ្យមានប្រសិទ្ធភាពព្រោះជាការផ្ដល់ប្រយោជន៍ជាច្រើនដល់ភ្ញៀវទេសចរដែលមកលេងកំសាន្តចំណុចនេះសំខាន់ណាស់ព្រោះមណ្ឌលព័ត៌មានទេសចរនឹងមជ្ឈមណ្ឌលព័ត៌មានហ្នឹងមិនអាចខ្វះបានទេដោយសារភ្ញៀវទេសចរភាគច្រើនគាត់អត់បានយល់ទេគាត់បានដឹងថាយើងមកដល់ខេត្តកំពង់ធំចុះមកដល់កំពង់ធំលៀនគាត់មានគាត់មានឯកសារគាត់មើលជាងាយបុកជាងាយអីយើងផ្សព្វផ្សាយគាត់មានក៏ប៉ុន្តែព័ត៌មានលម្អិតទៅលើងាយបុកហ្នឹងវាអត់មានទេនៅក្នុងលេខ flat នៅក្នុងងាយបុកនោះវាអត់មានអញ្ចឹងចាំបាច់ត្រូវតែគាត់មកសួរខេត្តកំពង់ធំគឺជាខេត្តមួយដែលស្ថិតនៅចំណុចកណ្ដាលនៃប្រទេសកម្ពុជាហើយមានរមណីយដ្ឋានបែបប្រវត្តិសាស្ត្រនិងបែបធម្មជាតិជាច្រើនដូចជារមណីយដ្ឋានប្រាសាទសំបូរព្រៃគុករមណីយដ្ឋានភ្នំសន្ទុកស្ទឹងជីនិតនិងតំបន់ទេសចរបែបប្រពុទ្ធសាសនាមានត្រៃលោកត្រៃលក្ខដែលស្ថិតក្នុងស្រុកសន្ទុកក្រៅពីនេះមានរមណីយដ្ឋានបឹងសំរិទ្ធរមណីយដ្ឋានគុជនគរស្ថិតក្នុងស្រុកបារាយព្រមទាំងរមណីយដ្ឋានបឹងព្រៃប្រសពស្ថិតក្នុងស្រុកកំពង់ស្វាយជាដើមខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនប្រជាសហគមន៍តំបន់អរ៉ែងសម្ដែងក្តីព្រួយបារម្ភខ្លាចបាត់បង់ចំណូលនៅថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខាងមុខដោយសារតែគ្មានភ្ញៀវទេសចរតាក់ទងទៅពួកគាត់ដើម្បីឲ្យរៀបចំដំណើរកំសាន្តនៅតំបន់នោះស្របពេលដែលពិធីបុណ្យចូលឆ្នាំនៅសល់តែប្រមាណថ្ងៃទៀតប៉ុណ្ណោះនឹងមកដល់សកម្មជនបរិស្ថានជំរុញឲ្យពលរដ្ឋខ្មែរដែលនៅមិនទាន់មានកម្រងនៅក្នុងឱកាសចូលឆ្នាំថ្មីទឹកកំសាន្តនៅតំបន់អរ៉ែងដើម្បីទេសនាទេសភាពដ៏ស្រស់ត្រកាលនៅតំបន់នោះមុនពេលដែលវាត្រូវបានគេកែច្នៃឬអភិវឌ្ឍទៅថ្ងៃមុខប្រធានសហគមន៍ព្រៃឈើជំនាប់លោកវ៉ែនវ៉នក៏សម្គាល់ថាភ្ញៀវដែលមកកំសាន្តនៅតំបន់អរ៉ែងតាមរយៈសហគមន៍ក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនៅឆ្នាំនេះអាចនឹងមានការធ្លាក់ចុះព្រោះពិធីបុណ្យកាន់តែគៀកណាស់ទៅហើយប៉ុន្តែមិនទាន់ឃើញមានភ្ញៀវទេសចរតាក់ទងមកខាងសហគមន៍នៅឡើយទេខុសពីឆ្នាំមុនៗដែលភ្ញៀវទេសចរបានតាក់ទងមកសហគមន៍ឲ្យរៀបចំដំណើរកំសាន្តសម្រាប់ពួកគេក្នុងតំបន់អរ៉ែងតាំងពីមួយខែឬពីរសប្តាហ៍មុនថ្ងៃចូលឆ្នាំម្លេះខ្ញុំគិតថាដល់ពេលអាយុឆ្នាំនេះគឺមានច្រើនប៉ុន្តែគាត់ថាជាមកលក្ខណៈឯកជនបើលក្ខណៈជាក្រុមខ្ញុំគិតថាវាមានតិចតួចឬក៏គេអត់បានតាក់ទងមកជាបរំថានៅតំបន់យើងគឺអត់មានអ្នកជើងជួលអត់មានភ្ញៀវអញ្ចឹងវាធ្វើឲ្យចំនួនរបស់ប្រជាពលរដ្ឋហ្នឹងកាន់តែតិចអាហ្នឹងគឺជាការបរំរបស់សហគមន៍យើងលោកបញ្ជាក់ថាកាលពីឆ្នាំមុនមានអ្នកទេសចរប្រមាណ100នាក់បានទៅកំសាន្តនៅតំបន់អរ៉ែងក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនិងបានពឹងពាក់ឲ្យសហគមន៍ជាអ្នកជួយរៀបចំដំណើរកំសាន្តនៅតំបន់នោះធ្វើឲ្យពួកគាត់អាចរកចំណូលបានពីសកម្មភាពទេសចរនោះលោកថាចំណូលទាំងនេះខាងសហគមន៍ចាត់ចែងសម្រាប់ការអភិវឌ្ឍមូលដ្ឋានជួយទំនុកបំរុងដល់ជនខ្វះខាតនិងអ្នកគ្មានទីពឹងក្នុងសហគមន៍ព្រមទាំងមួយផ្នែកទៀតទុកសម្រាប់ឧបត្ថម្ភការសិក្សារបស់កុមារនៅក្នុងភូមិពេលដែលគាត់ជួលមកគឺពួកគាត់បានចំណូលមកដល់សហគមន៍យើងដូចជាប្រដងយ៉ាងសេវាស្នាក់នៅសេវាម្ដូរដប់អីចឹងផ្លែអាហារផ្សេងៗហើយពួកគាត់ក៏បានចូលរួមដូចជាប្រង់ទឹក
ចាស់ចាស់ដូចជាប្រពៃណីបើជំនឿដើមមិនតិចដូចល្បែងឯទីទីពេលពួកយើងលេងអញ្ចឹងគាត់បានជួបរួមមួយយើងអញ្ចឹងវាប្រកាសនឹងជាការស្និទ្ធស្នាលច្រើនដែរលោដែរតំបន់អរ៉ៃលាតសន្ធឹងលើផ្ទៃដីរាប់ម៉ឺនហិកតាគ្របដណ្ដប់លើផ្ទៃដីនៃឃុំចំនួន4គឺឃុំចំណាឃុំប្រឡាយឃុំចំណប់និងឃុំថ្មដូនពៅនៃស្រុកថ្មបាំងខេត្តកោះកុងតំបន់នោះពោពេញទៅដោយធនធានធម្មជាតិសម្បូរបែបដូចជាព្រៃឈើសត្វព្រៃកម្រនិងទឹកធ្លាក់ជាច្រើនកន្លែងដែលអំណោយផលដល់វិស័យទេសចរអ្នកដែលធ្លាប់ទៅដល់តំបន់នោះមួយចំនួនតែងពោលសរសើរថាតំបន់អរ៉ៃនេះជាតំបន់ទេសចរធម្មជាតិល្អដាច់គេនៅកម្ពុជាប្រធានសហគមន៍ព្រៃឈើចំនួនលោកវ៉ែនវ៉នថ្លែងទៀតថានៅក្នុងឱកាសឆ្នាំថ្មីនេះសហគមន៍តំបន់អរ៉ែងបានរៀបចំកម្មវិធីកំសាន្តសប្បាយជាច្រើននិងត្រៀមខ្លួនរួចជាស្រេចនៅក្នុងការទទួលស្វាគមន៍ភ្ញៀវទេសចរលោកអំពីវនីវដល់អ្នកទេសចរដែលចូលចិត្តដំណើរកំសាន្តផ្សងព្រេងក្នុងព្រៃធម្មជាតិចូលចិត្តលេងទឹកធ្លាក់និងចង់ឃើញប្រភេទសត្វព្រៃកម្រជាដើមឲ្យមកទស្សនាតំបន់អរ៉ែងនៅថ្ងៃចូលឆ្នាំខាងមុខនេះខ្ញុំចង់ឲ្យពួកគាត់ស្គាល់លេងនៅតំបន់អរ៉ែងក៏បានច្រើនប៉ុន្តែវាតទៅទៅនឹងសេវាកម្មរបស់យើងបើសិនជាក្នុងករណីខ្វះខាតជាសម្ភារៈអីក៏ពួកយើងសូមអភ័យទោសព្រោះតំបន់ខ្ញុំគឺអត់មានធនធានគ្រប់គ្រាន់សម្រាប់រៀបចំសម្ភារៈទំនើបទំនើបអញ្ចឹងសង្ឃឹមថាពួកគាត់មកតំបន់នេះគឺមានការអធិស្ឋានពួរលក្ខណៈសងព្រៃការជួព្រៃហើយមកតំបន់ជិតដើមគេតិចសកម្មជនបរិស្ថាននាងលឹមកំសួរសន្និដ្ឋានថាមូលហេតុនៃការធ្លាក់ចុះភ្ញៀវទេសចរនៅតំបន់អរ៉ែងក្នុងឱកាសឆ្នាំថ្មីនេះអាចដោយសារភ្ញៀវទេសចរមួយចំនួនធ្លាប់ទៅកំសាន្តនៅតំបន់នោះរួចហើយដូច្នេះពួកគេក៏ប្តូរទិសដៅទៅកំសាន្តនៅកន្លែងផ្សេងវិញឬមួយក៏ដោយសារភ្ញៀវខ្លះអាចទៅកំសាន្តតាមរយៈក្រុមហ៊ុនទេសចរក៏ថាបានសកម្មជនការពារបរិស្ថានរូបនេះជំរុញឲ្យប្រជាពលរដ្ឋខ្មែរដែលមិនទាន់មានគម្រោងទៅកំសាន្តនៅកន្លែងណាទេនោះអង្គមកចាប់អារម្មណ៍នឹងទឹកកំសាន្តនៅតំបន់អរ៉ែងដោយសារនៅឆ្នាំនេះមានភ្លៀងធ្លាក់ច្រើនធ្វើឲ្យរុក្ខជាតិនិងដើមឈើមានពណ៌បៃតងស្រស់ទឹកធ្លាក់ក៏មានសមល្មមហើយផ្លូវថ្នល់ចូលទៅតំបន់នោះវិញក៏ស្អាតជាងមុនដែរដែលអំណោយផលដល់ការធ្វើដំណើររបស់ភ្ញៀវទេសចរកន្លែងដើរលេងពីមួយកន្លែងទៅមួយកន្លែងគឺត្រូវការអ្នកភូមិជូនពួកវាចូលទៅព្រៃរៀងជ្រៅជ្រៅដែរអញ្ចឹងណាចិត្តបំផុតក៏4ទៅ5គីឡូដែរអញ្ចឹងបើមិនដូច្នេះយើងទៅលេងដោយអត់មានអ្នកភូមិជូនទេវាអត់សុបាយហើយយើងអត់បានទៅដល់តំបន់ទេសចរចោមហ្មងហើយមួយទៀតកាលណាយើងឲ្យអ្នកភូមិគាត់ជូនក៏យើងបានផ្ដល់ចំណូលមកចំណាយទៅអ្នកភូមិដែរអញ្ចឹងឲ្យគាត់ទទួលបានចំណូលផងហើយអ្វីដែលសំខាន់ទៀតនៅនោះបើមិនដូច្នេះគាត់អត់កំងអ្នកភូមិមុនទេគឺអត់មានអីញ៉ាំទេអញ្ចឹងគាត់គួរតែតតអ្នកភូមិឲ្យបានមុនដើម្បីឲ្យអ្នកភូមិគាត់ត្រៀមអាហារសម្រាប់ពួកគាត់ណាណាការប្រួយបារម្ភអំពីការបាត់ចំណូលដោយសារការធ្លាក់ចុះភ្ញៀវទេសចរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីគឺជាបញ្ហាមួយហើយសម្រាប់ប្រជាពលរដ្ឋនៅតំបន់អរ៉ែងប៉ុន្តែបញ្ហាដែលសំខាន់ជាងនេះទៅទៀតនោះគឺតម្រូវឲ្យពួកគាត់រុះរើស្នាក់ការសហគមន៍ចេញនៅមុនថ្ងៃទី25ខែមេសាខាងមុខរហូតមកទល់ពេលនេះអាជ្ញាធរឃុំជំនាប់នៅតែអះអាងថាឃុំត្រូវការដីនោះមកសាងសង់សាលាឃុំនិងតម្រូវឲ្យពលរដ្ឋរុះរើស្នាក់ការនោះចេញដដែលចំណែកខាងប្រជាសហគមន៍វិញប្រកាន់ចំហមិនឲ្យមានការរុះរើស្នាក់ការសហគមន៍នោះជាដាច់ខាតព្រោះពួកគាត់យល់ថាស្នាក់ការនោះបានផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់ជីវភាពរស់នៅរបស់ពួកគាត់ហើយពួកគាត់កំពុងតែរៀបចំលិខិតដាក់ទៅសាលាស្រុកថ្មបាំងដើម្បីស្នើសុំឲ្យអាជ្ញាធរថ្នាក់ស្រុកអន្តរាគមន៍ទៅអាជ្ញាធរឃុំជំនាប់ដើម្បីរក្សាទុកស្នាក់ការសហគមន៍នោះឲ្យនៅដដែលអញ្ញាធរខេត្តបាត់ដំបងអនុញ្ញាតឲ្យយុវជនរបស់គណៈបកកណ្ដាលនៅក្នុងខេត្តនេះរៀបចំពិធីសង្ក្រាន្តដ៏ធំលើកដំបូងនៅកណ្ដាលទីរួមខេត្តបាត់ដំបងចាប់ពីថ្ងៃទី12ដល់ថ្ងៃទី16ខែមេសាដើម្បីអបអរបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរ
ពលរដ្ឋនិងបណ្ដាញប្រសង់ឯករាជ្យខេត្តបាត់ដំបងបានរិះគន់ចំពោះការរៀបចំពិធីនេះថាជាចេតនាធ្វើឡើងដើម្បីបំរើមហិច្ឆតានយោបាយប៉ុណ្ណោះលោកជាតិចំណានរាយការណ៍ពលរដ្ឋនៅឃុំព្រែកនរិនស្រុកឯកភ្នំខេត្តបាត់ដំបងលោកច័ន្ទសុភ័ក្រថ្លែងនៅថ្ងៃទី11ខែមេសាថាលោកស្វាគមន៍ប្រសិនបើអាជ្ញាធររៀបចំពិធីកំសាន្តក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិដើម្បីឲ្យពលរដ្ឋបានទៅលេងសប្បាយដោយមិនមែនពាក់ព័ន្ធនឹងរឿងនយោបាយនោះពលរដ្ឋរូបនេះក៏សម្គាល់ថាអាជ្ញាធររៀបចំពិធីនេះមិនមែនដើម្បីសប្បាយតែមួយមុខទេតែជាការធ្វើឡើងជាមហិច្ឆតានយោបាយច្រើនជាងអាចជាចេតនានយោបាយវាប៉ះពាល់ដល់យុវជនមួយចំនួនដែលមិនមែនជាយុវជនបសសហ្នឹងក៏អាចបានធ្វើអីក៏អាចបានចូលរួមក៏អាចមានសិទ្ធិអីក្នុងការចូលរួមព្រោះកម្មវិធីហ្នឹងចូលប្រកាសតាមព័ត៌មានគឺយុវជនបសសហធ្វើនៅសាលាណេតយ៉ងអាបាខេត្តបាត់ដំបងប្រកាសតែដូចសារយុវជនបសសហ្នឹងវាជាប់នឹងនានានយោបាយច្រើនអញ្ញាធរខេត្តបាត់ដំបងត្រៀមពិធីសង្ក្រាន្តដ៏ធំលើកដំបូងនៅបរិវេណផ្លូវមុខសាលាណេតយ៉ងជាប់រង្វង់មូលលោកតាដំបងក្រញូងដើម្បីឲ្យពលរដ្ឋទៅលេងកំសាន្តសប្បាយក្នុងថ្ងៃបុណ្យចូលឆ្នាំប្រពៃណីខ្មែរចាប់ពីថ្ងៃទី12ដល់ទី16មេសាអភិបាលរងខេត្តបាត់ដំបងលោកលៀងវិស្នាមានប្រសាសន៍ថាពិធីនេះរៀបចំដោយសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តបាត់ដំបងដែលជាយុវជនរបស់គណៈបកប្រជាជនកម្ពុជាលោកលៀងវិស្នាអះអាងទៀតថាពិធីនេះនឹងមានការដាក់តាំងពិព័រណ៍ផលិតផលសក្តានុពលតំណាងឲ្យស្រុកនីមួយនីមួយដើម្បីដាក់បង្ហាញឲ្យសាធារណជនបានទស្សនាផងដែរនៅខាងរុក្ខគិរីគាត់ធ្វើជាមនុស្សយៈដែលមានទំហំធំហើយនៅខាងស្រុកសំពៅលួនគាត់ធ្វើពោតយៈដែលមានកម្ពស់ប្រហែលជា7ម៉ែត្រហើយនៅតាមស្រុកដទៃទៀតគាត់នឹងរើសយកនៅមហូបឬក៏អ្វីគេហៅថាប្រពៃណីយើងដែលពីបុរាណយើងមកណាបងយកមកតាំងបង្ហាញហើយឆ្នាំនេះគឺយើងរៀបចំព្រឹត្តិការណ៍សង្ក្រាន្តនេះឡើងក្នុងគោលបំណងគិតដល់ការថែរក្សានិងដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងយុវជនជំនាន់ក្រោយចងចាំអំពីវប្បធម៌ទំនៀមលោកប្រពៃណីលោកលៀងវិស្នាបន្ថែមទៀតថាក្នុងពិធីនេះមានកីឡាប្រដាល់មានល្បែងប្រជាប្រិយខ្មែរមួយចំនួនទៀតក៏ដាក់ឲ្យទស្សនានិងលេងកំសាន្តជារៀងរាល់ថ្ងៃដែរប្រធានបណ្ដាញប្រសង់ឯករាជ្យខេត្តបាត់ដំបងប្រតិជនលួនសុកជាមានថេរដីកាថាអញ្ញាធរនៅស្ទើរតែទូទាំងប្រទេសទៅហើយដែលបានរៀបចំពិធីស្វាគមន៍បុណ្យចូលឆ្នាំដល់អធិកធមខុសពីឆ្នាំមុនៗមានដូចជានៅខេត្តបាត់ដំបងជាដើមដែលកាលពីឆ្នាំមុនៗมันមានការរៀបចំធំដូចឆ្នាំនេះនោះទេប្រតិជនលុញសុកជាតិចាត់ទុកការរៀបចំពិធីដ៏ធំនេះថាជាការធ្វើឡើងដើម្បីតាក់ទាញពលរដ្ឋឲ្យគាំទ្រគណៈបកកណ្ដាលអំណាចច្រើនជាងបើយើងមើលទៅតាមស្ថានភាពជាក់ស្ដែងនៃសង្គមកម្ពុជាយើងសប្ដាហ៍ថ្ងៃនេះវាហាក់បីដូចជាមិនមានតម្លៃជាដុំកំពួនអ្វីទេប្រសិនបើអាជ្ញាធរគាត់យកចិត្តទុកដាក់ពិតប្រាកដជាពិសេសរាជរដ្ឋាភិបាលយកចិត្តទុកដាក់ពិតប្រាកដចំពោះជាតិមួយទាំងមូលគួរតែគិតគូរពិចារណារកការដោះស្រាយរឿងផ្នែកនយោបាយហ្នឹងឲ្យបានឆាប់រហ័សទៅឲ្យមានការបោះឆ្នោតឲ្យបានល្អធំធៅនឹងយុតិធម៌ទៅវាជាប្រវត្តិគាត់មានឱកាសដើម្បីចិញ្ចឹមជីវិតដោយសារតែសេដ្ឋកិច្ចរបស់យើងហ្នឹងវាដើរលូតលាស់ទៅមុខបន្តទៀតអានឹងទៅជាការល្អប្រពៃបើគ្រាន់តែរៀបចំកម្មវិធីនឹងឲ្យបានអធិកធមក្រោយពេលជាប់កម្មវិធីនឹងទៅក៏លេខមើលប្រជាពលរដ្ឋនៃកម្ពុជានឹងវារងទុកលំបាកដោយសារតែសេដ្ឋកិច្ចនឹងវាមានវិបត្តិអានឹងវាអត់មានអីចំណេញទេបងអញ្ញាធរក្រុងបាត់ដំបងរំពឹងថាពិធីនេះនឹងមានពលរដ្ឋក្នុងខេត្តនិងអ្នកមកពីតាមបណ្ដាខេត្តជាប់ខេត្តបាត់ដំបងមកលេងកំសាន្តរយៈពេល4ថ្ងៃប្រមាណពី10ទៅ16ម៉ឺននាក់ខ្ញុំបាទជាចំណានអាស៊ីសេរី Washingtonលោកនៅនឹងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនៅនឹងរងចាំស្ដាប់សេចក្តីរាយការណ៍ពុះស្ដាប់ផ្សេងផ្សេងនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះល
លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារស្ដីអំពីក្រុមគូសាអ្នកទស្សនយោបាយនិងមនសិការមិនរីករាយក្នុងពេលពិធីបុណ្យចូលឆ្នាំថ្មីដោយពលរដ្ឋដទៃទៀតនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រីដីរាយការណ៍ពិស្ដារបាទលោកអ្នកនាងជាទីមេត្រីក្រុមគ្រួសារខ្មែរជាច្រើនបានធ្វើដំណើរពីទីជិតទីឆ្ងាយទៅជួបជុំគ្នានៅតាមបណ្ដាខេត្តនីមួយៗក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីដែលជាឱកាសឈប់សម្រាកដ៏ពិសេសមួយឆ្នាំមានម្ដងក៏ប៉ុន្តែមានក្រុមគ្រួសារខ្លះទៀតបានព្រាត់ប្រាសពីក្រុមគ្រួសារដោយសារតែរឿងនយោបាយអ្នកខ្លះទៀតភៀសខ្លួនទៅក្រៅប្រទេសឬឯអ្នកខ្លះទៀតជាប់ពន្ធនាគារដោយសារតែចំនួននយោបាយរវាងគណៈបកជាប់ឆ្នោតទាំងពីរលោកទីនសាការយារៀបការជំវិញព័ត៌មាននេះស្ថិរភាពនយោបាយនៅក្នុងប្រទេសដល់ធ្វើឲ្យប្រទេសជាតិមានស្ថិរភាពទាំងសេដ្ឋកិច្ចនិងនយោបាយផ្ទុយទៅវិញប្រជាពលរដ្ឋជាច្រើនក៏រងគ្រោះនៅពេលមានអស្ថិរភាពនយោបាយវិញដែរកាលពីឆ្នាំ2015គឺជាពេលវេលាមួយដែលប្រជាពលរដ្ឋមានក្តីសង្ឃឹមថាមេដឹកនាំគណៈបកជាប់ឆ្នាំទាំងពីរបានរួបរวมគ្នាជាថ្លង់តែមួយដើម្បីចាប់ដៃគ្នាកសាងប្រទេសជាតិឲ្យមានការរីកចម្រើននិងភាពសុខសាន្តនៅក្នុងសង្គមពិសេសគេឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរងស៊ីដែលកាលនោះលោកជាប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានក្រុមភារកិច្ចនៅក្នុងសភាបានប្រារព្ធពិធីចូលឆ្នាំថ្មីប្រពៃណីជាតិជាមួយគ្នានៅខេត្តសៀមរាបដែលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រពីមុនមកនៅគ្រានោះអ្នកទស្សនយោបាយទាំងឡាយត្រូវបានដោះលែងមិនថាសកម្មជនបកប្រឆាំងសកម្មជនដីធ្លីនិងក្រុមតំណាងរាស្ត្រឡើយហើយប្រជាពលរដ្ឋគាំទ្រទាំងពីរគណៈបកបានអបអរដោយឃើញមេដឹកនាំទាំងពីរបានជ្រើសរើសគ្នាដូចនេះក៏ប៉ុន្តែក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋបានរលាយទៅវិញមួយរំពេចហើយអ្វីដែលប្រជាប្រដ្ឋមើលឃើញមេដឹកនាំទាំងពីរចាប់ដៃគ្នាមួយរយៈពេលខ្លីនេះគឺគ្រាន់តែជាការបង្រួបបង្រួមជាតិខ្លាំងខ្លាយតែប៉ុណ្ណោះនៅទីបំផុតការប្រើអំណាចរបស់គណៈបកកណ្ដាលអំណាចបានធ្វើលើសដើមមិនថាសកម្មជនគណៈបកនយោបាយអ្នកសារព័ត៌មានមេបកប្រឆាំងនិងមានករណីបាញ់សម្លាប់លោកមដិតកែមលីជាដើមនៅគ្រាដែលមនុស្សគ្រប់រូបមិនចង់ឲ្យមានការបែកបាក់សមាជិកគ្រួសារនោះពិសេសគឺចង់មានការជួបជុំគ្នានៅពេលពិធីបុណ្យទានម្ដងម្ដងមន្ត្រីក្រមមើលសិទ្ធិមនុស្សលើកឡើងថាពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំ2018នេះប្រជាពលរដ្ឋនៅទូទាំងប្រទេសហាក់មិនសូវសប្បាយចិត្តដូចមុនឡើយពិសេសក្រុមគ្រួសារអ្នកទស្សនយោបាយដែលមានសមាជិកក្រុមគ្រួសាររបស់ពួកគាត់កំពុងជាប់ពន្ធនាគារនោះមន្ត្រីជាន់ខ្ពស់ស៊ើបអង្កេតនៃសមាគមសិទ្ធិមនុស្សអាតហុកលោកសង្សានករណាមានប្រសាសន៍ថាពិធីចូលឆ្នាំថ្មីឆ្នាំនេះខុសប្លែកពីឆ្នាំមុនៗដោយសារតែក្រុមគ្រួសារខ្លះមិនបាននៅជួបជុំគ្នាដោយកាលពីមុនទេនៅឱកាសពិធីបុណ្យចូលឆ្នាំថ្មីនេះទន្ទឹមនឹងគ្រួសារភៀសច្រើនកំពុងតែសើចសប្បាយក្អកក្អាយក៏មានគ្រួសារអ្នកជាប់ឃុំនិងគ្រួសារអ្នកភៀសខ្លួនដោយសារតែរឿងនយោបាយកំពុងតែហូរទឹកភ្នែកមានទុកកង្វល់ក្រោយពីបែកបាក់ក្រុមគ្រួសារដែលធ្លាប់តែមានភាពកក់ក្ដៅនោះក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះយើងដឹងហើយថាគ្រប់ក្រុមគ្រួសារនៃជាតិខ្មែរមិនថាក្នុងប្រទេសឬក្រៅប្រទេសមានភាពរីករាយណាស់ហើយទន្ទឹមនឹងភាពរីករាយនេះក៏បាននាំមកនៅភាពឈឺចាប់ដល់ក្រុមគ្រួសារខ្មែរដែលបានបែកបាក់គ្នាដោយអំពើអយុត្តិធម៌ដោយការគំរាមកំហែងដោយការចោទប្រកាន់ដោយមិនមានការពិតអីជាដើមហ្នឹងអ្នកទស្សនយោបាយដែលកំពុងជាប់ឃុំឃាំងនិងអ្នកខ្លះទៀតជាប់បណ្ដឹងនៅតុលាការនៅឡើយមានចិត្ត50នាក់នៅពេលបច្ចុប្បន្នក
្នុងនោះមានសកម្មជនបកប្រឆាំងអ្នកលេង Facebook ត្រូវបានតុលាការរបបលោកហ៊ុនសែនចាប់ខ្លួនដោយសារតែរិះគន់លោកហ៊ុនសែននៃវិភាននយោបាយតំណាងរាស្ត្របកប្រឆាំងអ្នកសារព័ត៌មាននិងលោកកម្មសខាប្រធានគណៈបកសង្គ្រោះជាតិជាដើមហើយក្រៅពីនេះក៏មានសកម្មជនដីធ្លីដូចជាស្ត្រីម្នាក់នៅខេត្តបន្ទាយមានជ័យត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនកាលពីពេលថ្មីៗនេះនិងអ្នកស្រីទេវនីឡាអតីតអ្នកជាប់ពន្ធនាគារត្រពាំងប្លង់លោកច័ន្ទពុទ្ធិស័កនឹងជាសកម្មជនដីធ្លីនៅតំបន់បង្កក់មានប្រសាសន៍ថាពិធីបុណ្យចូលឆ្នាំថ្មីនេះទោះបីជាមនុស្សមួយចំនួននៅក្នុងសហគមន៍បង្កក់សម័យរីករាយស្វាគមន៍ឆ្នាំថ្មីនិងអបអរសាទរដែលទទួលបានប្លង់កម្មសិទ្ធិដីនៅតំបន់បង្កក់ក្រោយពីបានតវ៉ាទាមទារកន្លងមកក្តីក៏ប៉ុន្តែចំពោះរូបលោកវិញមិនសប្បាយចិត្តឡើយដោយសារតែសហការីរបស់លោកកំពុងជាប់ពន្ធនាគារនៅឡើយលោកបញ្ជាក់ថាគ្រួសារអ្នកស្រីទេវនីកំពុងជួបនឹងស្ថានភាពលំបាកបំផុតផ្នែកជីវភាពក្រៃពីអ្នកស្រីទេវនីជាប់ពន្ធនាគារបន្សល់ទុកនៅកូន2នាក់ក្នុងបន្ទុកដោយម្ដាយវ័យចំណាស់នៅមើលថែរក្សាព្រោះថាអ្នកស្រីបានបែកបាក់ពីស្វាមីមុនពេលអ្នកស្រីជាប់ពន្ធនាគារលើកទី3នេះគឺកូនកូនហ្នឹងគឺគាត់មានជំងឺប្រចាំកាយមានបញ្ហា stress ពោះក្បាលហ្នឹងផងហើយមានចង្កាបញ្ហាជំងឺក្កែបពោះវាហ្នឹងផងដែលគាត់រសាចុកសន្លប់ជាញឹកញាប់អញ្ចឹងទៅហើយការសិក្សាក៏មិនទៅកូនគាត់បាទកូនស្រីគាត់ហើយការសិក្សាក៏មិនទៅទៀងទាត់ប្រាក់ឧបត្ថម្ភចាយវាយសម្រាប់លើការសិក្សានិងការហូបចុកក៏មានការខ្វះខាតហើយរីឯម្ដាយគាត់ក៏ចាស់ជរាដែរហើយមានបញ្ហាភ្នែកចិត្តវះវះកាត់ភ្នែកលោកសង្សានករណីបញ្ជាក់ថាអ្នកជាប់ឃុំទាំងនេះមិនបានបាត់បង់កិត្តិយសឡើយផ្ទុយទៅវិញពួកគាត់ទទួលបានមកវិញនៅការអនុអសូរពីសង្គមដោយសារតែពួកគាត់ជាប់ទោសទាំងភាពអយុត្តិធម៌បែបនេះលោកបញ្ជាក់ថាសិទ្ធិពលរដ្ឋនិងនយោបាយនៅកម្ពុជាត្រូវបានរឹតបន្តឹងដោយសារតែរដ្ឋាភិបាលចាប់ចងជាបន្តបន្ទាប់ចំពោះអ្នកហ៊ានបញ្ចេញមតិរបស់ខ្លួននោះយើងសូមគាំទ្រទៅលើកម្មវិធីទាំងឡាយណាដែលគាត់បានធ្វើឡើងដោយឆន្ទៈនិងមនសិការរបស់គាត់ហើយទោះបីថាគាត់បានជាប់ឃុំដោយរឿងអំពើអយុត្តិធម៌ទាំងអស់នោះយ៉ាងណាក៏ដោយទាំងអស់នេះវាមិនមែនជាអំពើឧក្រិដ្ឋកម្មដែលគាត់បានទៅបំផ្លិចបំផ្លាញសង្គមបំផ្លិចបំផ្លាញជាតិបំផ្លិចបំផ្លាញធនធានធម្មជាតិរបស់ជាតិអីទេវាជារឿងមួយដែលគាត់បានធ្វើកិច្ចការទាំងអស់នេះដើម្បីប្រទេសដើម្បីសង្គមជាតិទាំងអស់គ្នាហើយអ្វីដែលគាត់ទទួលបាននៅការដាក់ទោសទណ្ឌទាំងអស់នេះវាជារឿងមួយដែលទុយទាំងស្រុងពីព្រោះថាវាមិនមែនជារឿងមួយដែលគេដាក់ទោសទណ្ឌគាត់ដោយរឿងត្រឹមត្រូវទេអញ្ចឹងកិត្តិយសរបស់ពួកគាត់មិនបានបាត់បង់ទៅឡើយហើយទុយទៅវិញមានការគោរពនិងស្រឡាញ់អតីតអសូរគាត់ទៅវិញទេអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានចេញរបាយការណ៍កាលពីដើមឆ្នាំ2018ពិនិត្យឡើងវិញអំពីការអនុវត្តនឹងស្ថានភាពសិទ្ធិមនុស្សនៅជុំវិញពិភពលោកក្នុងឆ្នាំ2017របាយការណ៍កម្រាស់ជាង600ទំព័រនេះសង្ខេបពីបញ្ហាសិទ្ធិមនុស្សចម្បងចម្បងក្នុងប្រទេសជាង90នៅទូទាំងពិភពលោកពាក់ព័ន្ធនឹងព្រឹត្តិការណ៍ដែលបានកើតឡើងតាំងពីចុងឆ្នាំ2016រហូតដល់ត្រឹមខែវិច្ឆិកាឆ្នាំ2017អង្គការនេះថាបរិយាកាសសិទ្ធិធ្វើនយោបាយនិងសិទ្ធិពលរដ្ឋស្ដែងឲ្យឃើញពីការធ្លាក់ចុះដុនដាបយ៉ាងអាក្រក់បំផុតនៅក្នុងឆ្នាំ2017ខណៈរដ្ឋាភិបាលបានចាប់ខ្លួនមេដឹកនាំគណបក្សប្រឆាំងក្រុមបទចោតប្រកាន់មិនច្បាស់លាស់គឺបទក្បត់ជាតិនោះមិនត្រឹមតែប៉ុណ្ណោះរដ្ឋាភិបាលបានសម្រេចរំលាយគណៈបកប្រឆាំងធំជាងគេនិងបានហាម5សមាជិកគណៈបកនេះជាង100នាក់មិនឲ្យធ្វើសកម្មភាពនយោបាយរដ្ឋាភិបាលបានបង្កើនការប្រើប្រាស់ប្រព័ន្ធយុត្តិធម៌ផ្ទុយពីគោលការណ៍ច្បាប់ដើម្បីផ្ដំធេតោសកម្មជនគណៈបកប្រឆាំងនិងសកម្មជនសិទ្ធិមនុស្សហើយបានបង្ខំឲ្យអង្គភាពប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយចំនួនបាត់ប្រតិបត្តិការរបស់ខ្លួនជាដើមរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ដដែលលើកឡើងថាអញ្ញាធរបានឃុំខ្លួនក្រុមមេដឹកនាំបកប្រឆាំងអង្គការសង្គមស៊ីវិលយ៉ាងហោចណាស់ចំនួន35នាក់ចាប់តាំងពីខែកក្កដាឆ្នាំ2015មក
ពួកគេភ័យច្រានត្រូវបានបដិសេធទោសនិងកាត់ទោសនៅក្នុងដំណើរការកាត់ក្តីដោយសង្ខេបដែលធ្វើឡើងមិនបានសមស្របតាមបរិធានអន្តរជាតិរបាយការណ៍ដដែលនេះបន្តថាគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជាដែលត្រួតត្រាសេវាសន្តិសុខនិងតុលាការរបស់ប្រទេសដែលបណ្ដាលឲ្យមានការបង្ក្រាបចាប់ផ្ដើមក្នុងឆ្នាំ2016ហើយចំណងជាដោយសារតែមានការព្រួយបារម្ភរបស់លោកហ៊ុនសែនអំពីការបោះឆ្នោតថ្នាក់ជាតិនៅថ្ងៃទី29កក្កដាឆ្នាំ2018ខាងមុខរបាយការណ៍គូបញ្ជាក់ទៀតថាក្នុងអំឡុងពេលពេញមួយឆ្នាំ2017រដ្ឋាភិបាលបានបន្តបដិសេធសិទ្ធិរបស់ប្រជាពលរដ្ឋមិនអនុញ្ញាតឲ្យពួកគេអនុវត្តការបញ្ចេញមតិដោយសេរីនិងការប្រមូលផ្ដុំដោយសន្តិវិធីតាមរយៈការបង្ក្រាបការតវ៉ានានានិងការដាក់ចេញនូវការហាម5ជាបន្តបន្ទាប់មិនឲ្យមានការប្រមូលផ្ដុំនិងហាយក្បួនឡើយប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាស្ថានភាពនយោបាយផ្លាស់ប្ដូរពីល្អទៅអាក្រក់នេះហើយអ្នកដែលងាយរងគ្រោះជាងគេនោះគឺសកម្មជនគណបកនយោបាយសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថានសកម្មជនដីធ្លីនិងអ្នកសារព័ត៌មានលោកបន្តថែមថាអ្នកជាប់ឃុំឃាំងអ្វីដែលធ្វើឲ្យពួកគាត់លំបាកក្រៅពីជីវភាពគ្រួសាររបស់ពួកគាត់នោះពួកគាត់លំបាកក្នុងការរស់នៅក្នុងពន្ធនាគារដែលចង្អៀតណែននិងគ្មានអនាម័យភាពចង្អៀតណែននេះវាប៉ះពាល់ច្រើនសម្រាប់ពួកគាត់ពីព្រោះបន្ទប់នឹងវាត្រូវដាក់មនុស្សច្រើនចង្អៀតណែនណាន់តាន់តាប់អញ្ចឹងវាតកតងនឹងការពេញការស្នាក់នៅអនាម័យនឹងការចេញចូលដើម្បីហាត់ប្រាណឬក៏ចេញយកខ្យល់អាកាសហ្នឹងវាអាចនឹងត្រូវផ្លាស់ប្ដូរវេនគ្នាតបតបឬក៏ការពេញអីហ្នឹងអាចនឹងប្ដូរវេនគ្នាគេងកាលណាចង្អៀតខ្លាំងពេកអាហ្នឹងវាប៉ះពាល់ទៅដល់ស្ថានភាពនៃការរស់នៅហើយនឹងស្ថានភាពសុខភាពរបស់ពលរដ្ឋបាទរបាយការណ៍របស់អគ្គនាយកដ្ឋានពន្ធនាគារឆ្នាំ2017បានបញ្ជាក់ថាអ្នកជាប់ពន្ធនាគារនៅទូទាំងប្រទេសមានជាង 28,000 នាក់អ្នកជាប់ពន្ធនាគារទាំងនេះបានកើនឡើងជាបន្តបន្ទាប់ពីមួយឆ្នាំទៅមួយឆ្នាំរបាយការណ៍របស់អង្គការ Liga do កាលពីឆ្នាំ2011បង្ហាញថាអ្នកជាប់ពន្ធនាគារនៅទូទាំងប្រទេសមានតែជាង 15,000 នាក់តែប៉ុណ្ណោះរបាយការណ៍នេះរកឃើញថាពន្ធនាគារចង្អៀតណែនហើយយ៉ាងហោចណាស់ពន្ធនាគារចំនួន12ផ្ទុកអ្នកទោសជិត2ដងឬ2ដងនៃលទ្ធភាពផ្ទុកអ្នកទោសបានក្នុងពិធីចូលឆ្នាំថ្មីនេះដែររដ្ឋមន្ត្រីក្រសួងយុត្តិធម៌បានស្នើទៅព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីប្រតិជនលើកលែងទោសដល់ទណ្ឌិតជាង320នាក់ក៏ប៉ុន្តែក្នុងនោះពុំមានសកម្មជនបកប្រឆាំងនិងសកម្មជនដីធ្លីឡើយនាឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនេះមន្ត្រីសិទ្ធិមនុស្សអំពីនៅអ្នកនយោបាយងាកមកចាប់ដៃគ្នាឡើងវិញហើយបញ្ឈប់ជាបន្ទាន់នៅវប្បធម៌ចាប់ចងអ្នកមានមតិផ្ទុយពីខ្លួនជាបន្ទាន់ប្រសិទ្ធបញ្ចេញមតិត្រូវបានចែងនៅក្នុងរដ្ឋធម្មនុញ្ញសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនិងកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិមនុស្សដែលរដ្ឋាភិបាលបានទទួលស្គាល់ហើយនោះខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសួស្ដីឆ្នាំថ្មីជនជាតិចិនទៅតុលាការកម្ពុជាដើម្បីផ្ដន្ទាទោសសិនមុននឹងចាប់បញ្ជូនទៅប្រទេសដើមកំណើតស្របពេលដែលករណីបទល្មើសតាមប្រព័ន្ធអ៊ីនធឺណិតកំពុងមានការកើនឡើងប្រជាពលរដ្ឋនៅតំបន់បឹងកក់និងគ្រួសាររបស់អ្នកស្រីទេវនីនៅថ្ងៃទី11ខែមេសាបាននាំគ្នាដាក់ញត្តិជូនខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើសុំឲ្យជួយអន្តរាគមន៍ដោះលែងអ្នកស្រីទេវនីឲ្យមានសេរីភាពឡើងវិញក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប៉ុន្តែត្រូវបានខុទ្ទកាល័យលោកហ៊ុនសែនបដិសេធទទួលយកញត្តិនិងថែមទាំងស្ដីបន្ទោសដល់ពួកគាត់ទៀតផងលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការ
ខ្ញុំបាទហេងសកលខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូម